សួស្តីសួស្តីបងបងមួយមួយទាំងអស់គ្នាចារដងហើយនេះថតតែផ្លាទីនទឹក3ទេចាថ្ងៃហ្នឹងហើយនេះថតមាសគីឡូតែម្ដងនេះប៉ុន្តែជាងធ្វើចេញឲ្យហើយនេះអត់បានធំធំទេចាធ្វើមុនដំបូងហើយនេះធ្វើទូចទូចចាមានតែ 1G កន្លះ 2G 3G ទេចាបងបងមួយមួយដែលស្រឡាញ់តូចមានស្តុកហើយបងអាចមកយកមកតិចបានទីតាំងគឺនៅផ្សារត្រពាំងថ្លឹងតូបហ្នឹងជី19ប៉ុន្តែបងបងដែលថាចង់បានធំ 5G មកតឡឹងឬក៏ 2B តឡឹងអីចាបងមានម៉ូតអីស្អាតស្រឡាញ់បងអាចឆាតម៉ូតកំងបានឬក៏ថាមកកំងដល់ទីតាំងផ្ទាល់ក៏បានដែរចាទីតាំងរបស់ហ្នឹងគឺនៅផ្សារត្រពាំងថ្លឹងតូបហ្នឹងជី19ចាតនីជួនបងទាំងអស់គ្នាចាមាសល្អមាសកឡូចាធានាជួនបងមាសកឡូមាសល្អតែម្ដងនេះចាបងទិញកន្លែងនេះហើយបងទៅលក់កន្លែងផ្សេងបងមិនបារម្ភថាខ្លាចពិបាកលក់ទេចាតែគាត់ថាហីនេះធ្វើដបងបោកអត់ស្ូវមានធំអញ្ចឹងណាបងបង